Phone mình ai từ nơi xa ti môi không ở đâu ham khoát đại khai trời bồn tì ti pi mình ai anh nhát oi nơi xa úp co đại ai bằng plan thoa mà chiết mà cha chiết tì chẳng bởi sân diệt bóng phone rô không lẽ cả nạn của xa tại oi pra nơi úp co đại mình bằng plan mà cha chiết và tại khang chưa lập phó có đôi khi đây công tham mồ ham khoát tập bùa rót sầm anh quạt khmiên bạ khmiên phụ khmiên nai chơi là tôi khoát khang quạt ban và tới ở chung thông thống quạt ai pra nó uốn thông trong bànนี่ให้ได้ก่อนมือดำนับตามจังตัวการเตรียมตีระบบบอมโอนไปเชียร์ปุรอดคือจิการซ้ำสอบให้ได้ละไว้ได้ปุกอดเมียนจีบุเพียบแต่หมวยมุกนึ่งนองการในศาสตร์và chẳng còn miền cộng hòa miền ấy cái nào phi từ trước cho môi nâng ở nhà thọ khung chia chồng bò cứ trước muôn kia tận đó bà đầm bay ở trước đọc lại còn bà phần ta lấy luôn mình khung và ta chun nằm nâng tận lơ lấy tận lơ nó tay trái vào bên mà dài bà chẳng chầm mưa ta thạ đồng nòng phần lơ đọc sai cònយ៉ាងmấy nhưng nâng to tam đan chấm pi cộng hòa được bỏ phải chia bồ nâng to từ tiết ná bà hơi bóng bồn bồ rọt bò dươngในศาสตร์นองแหละขณะโกซาก็เท่าแต่เกิดอัมพีกาโกสนะจมปูไม่ใช่เฉียดอย่างใดนะบ่ายังเกิดอย่างออกเนี่ยกับอ้อยเกยยืนเกยกรอบมันได้ยืนยกเอาอุปกรณ์บำพลางไม่ใช่เฉียดครั้งนู้ตัวในศาสตร์อันนู้นก็อดกาได้ฉะนั้นมาเต็มอ้อยเกยอันนั้นโซยืนเนี่ยเกยกรอบสมัยปราบแต่อุปกรณ์นะได้เฉียดแหละขณะโกซาให้มันบำพลางไม่ใช่เฉียดหุ่นโคแบบนี้เรื่องร้ายในข้างกับปรุงทมอะไรแบบบ้านชอบอยู่มือนึงกลมในซาในข้างกับปรุงทมในก้อนเงินของวอจังเฮ้ยอยู่ชอบแต่กับปรุงชนังแต่มาลองเต้าแต่เรื่องจับลานไตรแต่ได้สมจิตเรียกจงกล้อยท่าบสันเจียมันไตรจุลพอแต่บุญเนี่ยได้ดูเมียนชั่วได้ก่อนแต่บ้านเจ้าถังเลือลุโยธากาเจ้าประกันระบบประเจียปรอนุขอมันซ้ำซอบอะไรจะไม่นามวยสมลูกมันไตรจุลพอคางตัวตัวบนตุกในคางคัดกับปุ่งถมลูกไอ้เบาสายต้อตัวหนึ่งปวดเวงบานบาตามระยะวิปกาตัวห้องเมื่อบานบานจังสมเชิงสายต่อไม่จอดไอ้เต้เพียงมันจุ้นดำนังในตัววิ่งบาเดี๋ยวเราได้ยืนกันเลยตัวมือคางกับปุ่งชนังคางกับปุ่งชนังนึกแบบป้อนำปีไปหากาเล็กยิงจุนไตรบาหายสมัติเกจจับบาสมัติเกจจับต่อยจับชมุนดักไตรนี่ปลายกอดเงินกับหอไอ้หายประเภทไตรนี่ประเภทไตรจำไม่เนี่ยนะถึงได้เนี่ยบ่าจังไงเรายืนจังดังตัวหายพอในการจับไตรนั่งว่าตากอดเงินกับหอไอ้หายปีนี้กอดอย่างไม่บ่าต่างจริงจ้านักบาเศรษฐกิจจับรถยนต์ดักไตรใบเครื่องอลิคัตน้ำประกอบจุนรัฐบาลชลพอพาไปในประจำนวนประมาณปี150,000 รีลรถยนต์ดักไตรใบเครื่องอลิคัตอนุสัญญาปีสถาบันชลพอหนึ่งขนมจ้าลิขิตอนุญาตปีสถาบันจุลพลในขนมระดับบันไดซาดได้เชียระดับไตรปองโกนระบาดสมัติเกณฑ์นกบาเศรษฐกิจจับโยกหมกประกอบเอารัฐบาลจุลพลกำปงชนางผับปีในประบานประปีเลียนกันละการในบังกราบนี่คือบานทวลางในยุบเชียนโจไงตีหมกให้ประเมินใครมีธนาชนำปีปอนดับร้ำในขนมกรงกำปงชนางการผับปีในนี่เล็กหรือท่าจุลพลผักขมิ้นลิขิตน้ำยกลอยด่าเฮาไปแต่ในขันรัฐบาลจุลพลบานปะในสายท่าจีการในยัยบ่มพลาดจังส่งแต่ต้องนังกาจับรถยนต์ดักไตรจากใบเครื่องขังเลือนี่ประชีประชิมประชาไตรบานตะโอนตายท้าผู้กอดคือบานโปรโมทเป็นไตรปีประชีในซาตามกำปงดอนังกำปงพายขนมเลือท้าดับใบดักยกตะลุในกิโลเมตรเลยประมูลขนมตีกรมขนมเป็นจีเรียงรอดไงได้กันล้อมบอกคือมันได้มีสมัติเกิดน้าจับผ่าไปในร้อยคือเมียนเตคลามีหน้าสมลอยใจบันเตบันตุยแต่ปันดอให้ในปีนี้ก็สับแต่จับผ่าไปในอย่างจัดใดแต่มาดองคือเตอคาดบาจึงกะจะคือเตอคาดบาจึงได้ไล่การจับผับในครั้งเรื่องนี้ก็มีการหลีกเลี่ยงท่ารัฐบาลจุลพลก็ล้อมบอกคือบานคุกขัดยกแต่เลยปีเนี้ยดักไตรมันบังกราบนังเป็นผับปีนี้มีลิขิตน้ำยกลอยใจขณีใจพวกบาประชีปรัดแบบปอนขนมเรื่องครั้งเรื่องนี้ในรัสเซียไงตีหมกให้ประบุญใครมีธนาชนะปีปอนดับร้ำลูกสาวพิรณีข้ารัฐบาลจุลพลขัดกระปงชนะคือบานใหญ่ดังท้าในขนมฉบับในปีจุลพลการดักจินจูนพ่อในศาสตร์ขนมระดับบันในศาสตร์ที่ระดับไตรปองโกนคือไตรแต่มีฉบับอนุญาตปีรัฐบาลจุลพล
ការដឹកជញ្ជូនមិនចាំបាច់មានច្បាប់អនុញ្ញាតគឺអាចដឹកត្រីបានត្រឹមតែ200គីឡូចុះលើសពី200គីឡូទៅគឺត្រូវតែមានច្បាប់អនុញ្ញាតចំពោះការចេញច្បាប់អនុញ្ញាតឲ្យដឹកត្រីនោះវិញក៏មិនអាចចេះតែចេញដោយសេរីនោះដែរគឺលុះត្រាណាតែប្រជានេសាទនោះគឺមានស្រះគឺមានស្រះឬបែរចិញ្ចឹមត្រីទទួលស្គាល់ដោយស្ថាប័នជលផលហើយបានធ្វើសន្និធិបានធ្វើសន្និធិស្តុកទុកត្រីដើម្បីលក់ក្នុងរដូវបិណ្ឌនេសាទឧទាហរណ៍គឺមានស្តុកត្រី10តោនពេលធ្វើច្បាប់ដឹកជញ្ជូនកាត់ពាក់មីម្ដងបន្តិចលុះត្រាដឹកត្រីអស់ក្នុងចំនួនស្តុកទុកដូចខាងលើទើបស្ថាប័នជលផលចេញលិខិតដឹកជញ្ជូនឲ្យបានចំពោះការផាកពិន័យវិញគឺត្រូវផាកពិន័យ1/2នៃតម្លៃត្រីនៅតាមទីផ្សារនៅតាមការព្រមព្រៀងគ្នាហើយចំណាយការប្រាក់ចំណាយឲ្យប្រាក់ផាកពិន័យគឺត្រូវបង់ចូលថវិកាជាតិ 50% ចំណែក 50% ទៀតគឺត្រូវបានជាប្រាក់រង្វាន់សម្រាប់សមត្ថកិច្ចច្បាប់ធ្វើបែបនេះព្រោះតែចង់រក្សាទុកត្រីនៅក្នុងរដូវពងកូនគឺមិនចង់ឲ្យគេចាប់លក់អនាធិបតេយ្យលោកសំភិរុនបានបញ្ជាក់ថាការនិយាយថារដ្ឋបាលជលផលខុបខិតកន្លងមកគឺមិនបង្ក្រាបនិងការផាកពិន័យបានលុយ7លានកន្លះមិនបានធ្វើលិខិតស្នាមយកលុយចាយគ្នានោះគឺជារឿងនិយាយបំភ្លៃការពិតទាំងស្រុងហើយសម័យនេះគឺអត់អ្នកណាហ៊ានធ្វើបែបនេះទេលោកបានបន្តថាការចាប់រថយន្តដឹកត្រីខាងលើនេះនគរបាលសេដ្ឋកិច្ចខេត្តជាអ្នកចាប់ដោយមានការអនុញ្ញាតពីលោកព្រះរាជអាជ្ញាខេត្តដោយចាប់រថយន្ត2គ្រឿងដឹកត្រីមកពីឃុំកំពង់លួងស្រុកក្រគរនិងមួយគ្រឿងទៀតដឹកត្រីចេញពីឃុំឆ្នុកព្រូស្រុកបរិបូរគឺមិនបានសហការជាមួយជំនាញទេគឺពេលចាប់បានគឺទើបប្រគល់ឲ្យជំនាញលោកនិងពិនិត្យនិងផាកពិន័យតាមផ្លូវច្បាប់ហើយរឿងអីដែលសមត្ថកិច្ចជំនាញយករឿងអីដែលសមត្ថកិច្ចជំនាញជលផលយកលុយនេះចែកចាយគ្នានោះចា៎បាទនេះគឺការបកស្រាយជុំគ្នាទៅហើយយើងអត់មានអីដែលត្រូវឆ្ងល់ទេមិនចឹងណាចា៎បាទអញ្ចឹងខាងអ្នករកស៊ីត្រីនោះគាត់ថាគាត់រកស៊ីកន្លងមកហ្នឹងគឺទិញពីនេះបន្តិចនោះបន្តិចចឹងមកហើយយកមកលក់ហើយមកតាមផ្លូវនោះបងលិចបងកើតទុកទូចអីចឹងទៅប៉ុន្តែម្ដងនេះលេងចាប់យកមកលេងពីនៃគាត់លេង500បាន750,000រៀលបាទដែលធ្វើឲ្យផលចំណេញរបស់គាត់ណាមិនត្រឹមតែផលចំណេញនេះមិនមែនថាអត់ចំណេញនេះគឺអស់ទាំងដើមតែហ្មងចា៎បាទគាត់ចង់និយាយចឹងចឹងគាត់ថាគាត់ចង់បានការរកស៊ីដោយស្របច្បាប់ណាស់អត់ចង់ល្មើសច្បាប់ទេប៉ុន្តែក៏អាជ្ញាធរត្រូវតែយោគយល់នឹងចំពោះការរកស៊ីរបស់គាត់ដែរបាទចឹងហើយបានជាខាងជលផលដែលត្រូវបានរងការចោទនិងខាងប៉ូលីសសេដ្ឋកិច្ចដែលគាត់ជាអ្នកចាប់នេះក៏គាត់បានបកស្រាយចា៎បាទគាត់ត្រូវការទាមទារឲ្យមានការលក់ដូរឲ្យមានបតង់ឲ្យមានបានអនុញ្ញាតបាទតោះហើយឥឡូវបញ្ចប់រឿងបញ្ហាត្រីហើយនឹងនេសាទប៉ុណ្ណឹងចុះហើយយើងក៏លេចទៅមើលរឿងទុកសោករបស់លោកយាយអាយុ85ឆ្នាំម្នាក់ដែលគាត់រងនៅការរំលោភបំពានបញ្ហាដីធ្លីរបស់គាត់ដែលគាត់រស់នៅខាងភូមិដីឥដ្ឋកោះផុស2បាទក្នុងឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលបាទនេះលោកយាយនេះគឺគាត់សូមអំពាវនាវដល់ថ្នាក់ដឹកនាំខាងលើឲ្យជួយផ្ដល់ភាពយុត្តិធម៌សម្រាប់រូបគាត់ផងពួកក្រុមគ្រួសាររបស់គាត់នឹងថាលោកមេឃុំដីឥដ្ឋនឹងគាត់បានបំផុសចលនាពង្រីកផ្លូវលំមួយខ្សែនឹងកាត់យកដីរបស់គាត់ក្បាល5ម៉ែត្រហើយបណ្ដោយនឹង160ម៉ែត្រមិនមានសំណងអ្វីដល់គាត់ឡើយចំណែកដីដែលនៅសល់មិនឲ្យគាត់ធ្វើផ្ទះសម្រាប់រស់នៅទេបែរជាប៉ុនប៉ងចង់យកផ្ដាច់ទៀតតែម្ដងអានេះផ្លូវក្នុងភូមិតាបាទនៅក្នុងភូមិបាទលោកយាយធូគុណបាទគាត់បានឲ្យដឹងថាទីតាំងរបស់ដីផ្ទះនេះគឺមានទំហំក្បាលដី12ម៉ែត្របណ្ដោយ160ម៉ែត្រខាងកើតជាប់ផ្លូវលំខាងលិចជាប់ដីឡូបូមខ្សាច់ខាងត្បូងជាប់ផ្លូវជាតិលេខ1បាទខាងជើងជាប់ដីតកុយបាទយាយជាបាទរូបគាត់បានធ្វើផ្ទះស្នាក់នៅត្រឹមត្រូវតាំងពីឆ្នាំ1985បាទហើយមានមកកាន់ដៃត្រឹមត្រូវអាជ្ញាធរមូលដ្ឋានក៏ទទួលស្គាល់ផ្ទះគាត់បានបើកកន្លែងលក់ស៊ុបនិងគ្រឿងទេសអ្នកភូមិមួយណាក៏គេដឹងដែរគាត់ស្គាល់គាត់ដែរតែអកុសលនៅឆ្នាំ2004នឹងស្រាប់តែមានគេលួចដុតផ្ទះគាត់ឆេះម៉ត់ផ្ទៃភ្លាមនោះគាត់អត់មានលុយសាងសង់ផ្ទះឡើងវិញទេគឺនៅរស់នៅជាមួយនឹងកូនក្បែរនោះមួយរយៈ
លុះសន្សំលុយបានដើម្បីសាងសង់ផ្ទះស្រាប់តែអាជ្ញាធរឃុំស្រុកហាមឃាត់មិនឲ្យគាត់ធ្វើទៅវិញត្រង់នេះហើយដែលគាត់យល់ថាលោកមេឃុំឈ្មោះសុតតូលោកអភិបាលស្រុកស្វាយគៀនស្វាយឈ្មោះអ៊ូឈៀងប៉ុនប៉ងយកដីរបស់គាត់ទាំងមូលទៅលក់ឲ្យឈ្មួញតែម្ដងជាធម្មតាបើអាជ្ញាធរឃុំចង់ពង្រីកផ្លូវបាទដើម្បីប្រយោជន៍សាធារណៈគឺគួរតែពង្រីកទាំងសងខាងដែរដើម្បីឲ្យស្មើភាពគ្នាហេតុអីពង្រីកតែខាងគាត់ខាងលិចផ្លូវចំណែកឲ្យខាងកើតផ្លូវអត់ពង្រីកទុកឲ្យគេធ្វើផ្ទះប្រងព្រាតធម្មតាហើយរូបគាត់ធ្វើផ្ទះលើដីខ្លួនឯងសោះមេឃុំអត់ឲ្យធ្វើបាទចំណែកឲ្យលោកកែវចន្ទធីជំទប់ទី1ឃុំដីឥដ្ឋឯនេះវិញបានមានប្រសាសន៍ថាគាត់មិនបានយល់ដែរហេតុអីបានជាលោកមេឃុំពៀនលោកមេឃុំហាមឃាត់លោកយាយធូគុណមិនឲ្យគាត់សាងសង់ផ្ទះជាធម្មតាមនុស្សគ្រប់រូបតែងតែមានសិទ្ធិរស់នៅនិងសិទ្ធិតាំងទីលំនៅស្របច្បាប់ដូចគ្នាបើពង្រីកផ្លូវប៉ះដីរបស់គាត់គឺត្រូវតែផ្ដល់នូវសំណងគាត់តាមទំហំដីដែលមានស្រាប់បើចំណែកលោកសុតតូមេឃុំដីឥដ្ឋឯនេះវិញបានបកស្រាយថារឿងលោកយាយធូគុណចង់ធ្វើផ្ទះឡើងវិញនោះគាត់មិនចិត្តអាក្រក់អញ្ចឹងពេកទេបាទគាត់ថាអត់ចិត្តអាក្រក់អញ្ចឹងពេកទេបើគាត់មិនបានហាមឃាត់គាត់ទេបើគឺអាជ្ញាធរស្រុកជាអ្នកហាមឃាត់អញ្ចឹងលោកខាងស្រុកទេអ្នកហាមឃាត់មិនមេឃុំទេអញ្ចឹងនៅពេលដែលហងមានសួរថាហាមឃាត់លោកយាយធូគុណរឿងអីលោកមេឃុំឆ្លើយថាមិនដឹងទេទៅសួរខាងស្រុកទៅបាទចំណែកឯលោកអ៊ូឈៀងអភិបាលស្រុកគៀនស្វាយនេះវិញមានប្រសាសន៍ថារឿងនេះគាត់កំពុងតែធ្វើរបាយការណ៍ពីមូលដ្ឋានមូលបញ្ជូនទៅសាលាខេត្តដើម្បីដោះស្រាយឲ្យហើយរឿងមិនឲ្យធ្វើផ្ទះនោះគឺមិនមែនអាជ្ញាធរហាមឃាត់នោះទេការពិតគឺសហគមន៍ប្រជាពលរដ្ឋនៅក្នុងឃុំដីឥដ្ឋជាអ្នកហាមឃាត់ទៅសហគមន៍ណាអ្នកហាមឃាត់គេវិញណាបាទហើយអាជ្ញាធរកំពុងពិនិត្យទំនាស់នោះឯរឿងពង្រីកផ្លូវប៉ះពាល់ដីលោកយាយនោះអាជ្ញាធរបានផ្ដល់សំណងជូនគាត់រួចហើយបាទលោកអាបាលស្រុកគៀនស្វាយបញ្ជាក់ទៀតថាដីរបស់លោកយាយធូគុណដែលនៅជិតផ្លូវលំនិងដីប្រជាពលរដ្ឋផ្សេងទៀតដែលនៅខាងកើតផ្លូវលំស្ថិតនៅក្នុងភូមិដីឥដ្ឋកោះផុស2ឃុំដីឥដ្ឋសុទ្ធតែជាដីរបស់រដ្ឋទាំងអស់ដូច្នេះពួកគាត់គ្មានសិទ្ធិសាងសង់ផ្ទះឡើយខាងនោះមានដីរដ្ឋចឹងដែរបាទហើយមិនម្ដងថានិយាយមិនรู้ថាមេឃុំដល់មេឃុំឆ្លើយទៅដាក់ទៅស្រុកដល់ស្រុកថាអត់ដែរទៅជាចោតទៅខាងសហគមន៍ហើយថាមិនខាងសហគមន៍ទៅខាត់គាត់វិញបាទព្រោះកង្វល់របស់ដីពលរដ្ឋនេះតាមមិនក៏ទៅសហគមន៍វិញបាទនេះដឹងយ៉ាងម៉េចទេឥឡូវនឹងលោកមេឃុំលោកមេស្រុកមេតាពិនិត្យជាក់ស្ដែងទៅកុំឲ្យគាត់ថាទៅធ្វើទុកបុកម្នេញតែគាត់ណាបាទតែអ្នកដែលនៅផ្សេងទៀតអត់មានរឿងអីអាហ្នឹងដែលគាត់មើលបំរាប់តាមបាទនេះទូទាំងជនដីលោកយាយអាយុ85ឆ្នាំដែលគាត់កំពុងតែចោទទៅលើអាជ្ញាធរថាជាអ្នកហាមឃាត់មិនឲ្យគាត់ធ្វើផ្ទះបាទហើយយើងក៏លេចទៅមើលខាងដីនៅខាងខេត្ត